ឆ្លើយតបនឹង comment បងប្រុសមួយបងប្រុសថាសុំមើល Calypso Ori 024ឲ្យច្បាស់ជាងនឹងបន្តិចមកបងចាបងសម្រាប់ Calypso Ori 024ណាបងមកទឹកស្លាកលេខខ្ញុំនៅសល់តែមួយគ្រឿងហ្នឹងទេបងមួយគ្រឿងចុងក្រោយហើយខ្ញុំលក់ឡៃឡុងឡៃឡុងធូរជូនបងណាបងអាចយកបានបងប្រភេទប្រើបេនបង024ម៉ូតូដៃជើងទឹកថ្នាំសេនអត់មានបាញ់អត់មានជួសជុលអត់មានធ្វើអីទាំងអស់ហើយបើនិយាយពីប្រព័ន្ធភ្លើងអីគឺនៅដំណើរការល្អទាំងអស់ហ៎បងប្រព័ន្ធភ្លើងកុងទ័រអីហ្នឹងគឺអាចជាប់បានអីបានទាំងអស់ហើយប្រភេទកង់វិញគឺកង់ក្រោះបងកង់ក្រោះនៅមានកលាមានអីត្រឹមត្រូវម៉ាស៊ីនអីគឺនៅស្អាតបងម៉ាស៊ីននៅអែមមួយគ្រឿងហ្នឹងគឺខ្ញុំកាត់ពីម្ចាស់ដើមបងសាក់លេខពេញ024 24ពេញឆ្នាំបងចាំបងបងនៅចង់បានខ្ញុំលក់ជូនបងតម្លៃក្រៅ1000ឯបងក្រៅ1000ឯកសារត្រឹមត្រូវច្បាស់លាស់តម្លៃយើងអាចនិយាយគ្នាបានចរចាបានទៀតបងចង់បានកុំភ្លេចតាក់ទងមករកប្អូនណាបងតាម Telegram តាមលេខទូរស័ព្ទខាងក្រោមឬមួយតាម page បានណាបងអរគុណបងអាចតាក់ទងមកបានសម្រាប់ម៉ូតូ024នេះធានាថាបងទិញទៅគឺស្អាតដោយសារទឹកថ្នាំវានៅល្អដៃជើងក៏ស្អាតដែរបង។